ក្រឡាហោមសខេងបញ្ជាឲ្យចាត់វិធានការឲ្យបានម៉ឺងម៉ាត់ចំពោះអ្នកបើកបរក្រោមឥទ្ធិពលគ្រឿងញៀននិងគ្រឿងស្រវឹង សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំដល់អាជ្ញាធរមានសមត្ថកិច្ចត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់និងគ្មានការលើកលែងចំពោះអ្នកបើកបរដែលស្ថិតក្រោមឥទ្ធិពលគ្រឿងញៀននិងគ្រឿងស្រវឹងនេះបើយោងតាមទំព័រ Facebook ក្បានធ្វើការណែនាំដល់អាជ្ញាធរដែលមានសមត្ថកិច្ចត្រូវយកចិត្តទុកដាក់ដោយត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់និងគ្មានការលើកលែងទៅលើអ្នកដែលបើកបរដែលស្ថិតក្រោមឥទ្ធិពលនៃគ្រឿងញៀននិងគ្រឿងស្រវឹងសម្ដេចក្រឡាហោមបានមានប្រសាសន៍ថាទន្ទឹមនឹងការរៀបចំច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកថ្មីយើងនឹងត្រូវបន្តអនុវត្តច្បាប់ដែលនៅជាធរមានបន្តដឹកនាំរដ្ឋបន្តការអនុវត្តច្បាប់ឲ្យកាន់តែមានប្រសិទ្ធភាព និងនិរន្តរភាពស្របតាមតំបន់ភូមិសាស្ត្រកន្លែងដែលកើតមានគ្រោះថ្នាក់ច្រើនជាមួយគ្នានេះត្រូវតែយកចិត្តទុកដាក់លើអ្នកបើកបរយានយន្តស្ថិតក្រោមឥទ្ធិពលនៃគ្រឿងញៀននិងគ្រឿងស្រវឹងដោយត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់លើការពិន័យឬបញ្ជូនទៅតុលាការដោយគ្មានការលើកលែង